កងរាជវត្តហាត់រាជធានីភ្នំពេញបានធ្វើការខាត់ខ្លួនមនុស្សជាច្រើនអ្នកពីក្នុងទីតាំងបាញ់បាទបាញ់ត្រីមកកន្លែងដែលមានទីតាំងគឺសន្តិថាបណ្ដាលផ្លូវលេខ78ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមករាជធានីភ្នំពេញបាទឥឡូវខាត់បានមនុស្សជាច្រើនអ្នកប្រិមត្តបានឃើញហើយមានឥឡូវនេះក្នុងរយុននេះសត្វតែយានារីហើយនៅបាទខាងក្នុងនោះសត្វតែជាបរិះទេប្រិមត្តរាជជនបានឃើញបាទនេះអានេះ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 អីឡើងបានដាក់ម៉ូតូភឿងដាក់ម៉ូតូអើយកាក់លពូអាយបច្ចៈកាក់ណីដែរលពូបាទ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 អត់ទាន់ដល់កាក់ណីទេលពូហ៎អូបាទបើប្រិមត្តបានឃើញគឺខាត់ត្រូវខាត់ខ្លួនមនុស្សជាច្រើនអ្នកទៅកាន់បាទកងរាជយោធាហត្ថរាជធានីភ្នំពេញគឺបាទកម្លាំងកងរាជយោធាហត្ថនៃបាទរាជធានីភ្នំពេញគឺបានធ្វើការខាត់មនុស្សជាច្រើនអ្នកចេញពីទីតាំងហ្គេមបាទបាញ់ត្រីបាទមកកន្លែងដែលមានទីតាំងគឺស្ថិតនៅតាមបណ្ដាលផ្លូវលេខ78ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមកប្រិយបានឃើញខាងក្នុងបាទសិតតែជាតួបាញ់ត្រីនិងបាទជាច្រើននៅក្នុងកន្លែងដែលមានជាហៅថាបាទមកចាក់មណ្ឌលកំសាន្តអធិរាជនេះតែម្ដងប្រិយបានឃើញឥឡូវនេះគឺខាត់ឡើងលើរយន្តជាច្រើនអ្នកហើយបាទគឺខាត់ឡើងលើរយន្តជាច្រើនអ្នកហើយដើម្បីបញ្ជូនទៅកាន់កងរាជវុធហាត់រាជធានីភ្នំពេញតែម្ដងបាទរវងប្រតិបត្តិការរបស់សមត្ថកិច្ចនេះកងរាជវុធហាត់នេះមិនទាន់អាចបញ្ជាក់ថាគឺជាករណីអ្វីប្រកបទេហើយដែលមានលាយឡំជាមួយជនជាតិចិននិងជនជាតិខ្មែរបាទជាច្រើនអ្នកដែលកំពុងតែបង្កមានការភ្ញាក់ផ្អើលមែនទែននៅទីតាំងកន្លែងកើតហេតុនេះបាទគឺខាត់ខ្លួនមានទាំងជនជាតិចិននិងជនជាតិខ្មែរដែលកំឡុងកងរាជវុធហាត់រាជធានីភ្នំពេញធ្វើការចុះមកធ្វើការខាត់បាទមនុស្សជាច្រើនអ្នកពីទីតាំងបាញ់ត្រីមកកន្លែងដែលមានទីតាំងនៅតាមបណ្ដាផ្លូវលេខ78ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនដែលមានខាត់បាទមនុស្សជាច្រើនអ្នកប្រិមត្តបានឃើញគឺបញ្ជូនមកគ្រឿងនោះគឺជាសត្វថាជានារីបាទលីឡំទាំងជនជាតិចិននិងជនជាតិជាតិខ្មែរបាទរីឯរយន្តនេះវិញគឺដាក់សត្វថាជាបរោះដែលលីឡំដោយជនជាតិចិននិងជនជាតិជាតិខ្មែរដូចគ្នាប្រិមត្តបាទអធិស័យបាទឥឡូវនេះកំពុងបញ្ជូនទៅកាន់កងរាជវុធហើយរាជធានីភ្នំពេញហើយបើតាមការបញ្ជាក់មិញខ្ញុំជាយឹមធ្វើការសាក់សួរដែរតែមិនអត់តបានគាត់ថាមិនតនគាត់ថាមិនតបញ្ជាក់នៅឡើយទេបាទចំពោះករណីដែលខាត់បាទមនុស្សជាច្រើនអ្នកពីក្នុងទីតាំងបាញ់ត្រីដែលមានជាហៅថាមជ្ឈមណ្ឌលកំសាន្តបាទអធិរាជដែលជាទីតាំងបាញ់ត្រីដ៏ធំមួយកន្លែងនៅក្នុងសង្កាត់តលេបាសាក់ខណ្ឌចំការមនចិត្តតាមបណ្ដាលផ្លូវបាទលេខ78នេះតែម្ដងបាទដល់ប្រិមត្តបានឃើញហ៎ឥឡូវនេះគឺទីតាំងខាងលើត្រូវបានកងរាជវុធហាត់ធ្វើការបិទទ្វារឲ្យដោយខាត់មនុស្សជាច្រើនអ្នកចេញពីទីតាំងបាញ់ត្រីបាទដែលមានតូនៅខាងក្នុងជាច្រើនគ្រឿងប្រិមត្តបានឃើញបាទនោះបាទតែខាងកងរាជវុធហាត់រាជធានីភ្នំពេញបានចុះធ្វើការបង្ក្រាបនៅក្នុងទីតាំងបាញ់ត្រីដែលបាទនិយាយហៅថាមជ្ឈមណ្ឌលកំសាន្តអធិរាជនេះប្រិមត្តបាទតែមានទីតាំងស្ថិតនៅតាមបណ្ដាផ្លូវលេខ78តែម្ដងកំពុងតែបង្កឲ្យមានការភ្ញាក់ផ្អើលមែនទែនហើយឥឡូវនេះខាត់មនុស្សបាទចេញពីក្នុងហ្នឹងហើយនៅសល់តែខាងកម្លាំងអាវុធហັດរាជធានីភ្នំពេញនេះបាទប្រិមត្តបានឃើញកំពុងតែបង្កឲ្យមានការភ្ញាក់ផ្អើលហើយមូលហេតុយើងមិនទាន់សុំការបំភ្លឺបានដល់ឡើយទេតែខ្ញុំព្យាយាមធ្វើការសាកសួរគាត់ដែរតែគាត់ថាមិនទាន់បានបញ្ជាក់ដល់ឡើយគាត់ដូចប្រិមត្តបានឃើញហើយបាទខ្ញុំព្យាយាមធ្វើការសាកសួរដែរបាទមានការវាយខ្នោះប្រិមត្តបាទវាយខ្នោះទៅជាច្រើនអ្នកតែម្ដងបាទចេញទាំងរួមទាំងជនជាតិចិននិងជនជាតិខ្មែរដែលកំឡុងកងរាជវុធហាត់រាជធានីភ្នំពេញតែម្ដងដែលបានចុះសហការជាមួយនឹងខាងកំឡុងកងរាជវុធហាត់ខណ្ឌចំការមនបាទធ្វើការខាត់ខ្លួនប្រុសស្រីបាទជាច្រើនអ្នកចេញពីទីតាំងដែលមានជាហៅថាមជ្ឈមណ្ឌលកំសាន្តបាទមណ្ឌលកំសាន្តអធិរាជដែលមានទីតាំងស្ថិតនៅតាមបណ្ដាផ្លូវលេខ78ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញរងប្រតិបត្តិការរបស់កម្លាំងកងរាជវុធហាត់រាជធានីភ្នំពេញធ្វើការខាត់ខ្លួនបាទមនុស្សប្រុសស្រីជាច្រើនអ្នកចេញពីទីតាំងកន្លែងកើតហេតុទាំងជនជាតិខ្មែរនិងជនជាតិចិនបាទចេញមកពីទីតាំងខាងលើនេះតែម្ដងបាទហើយកំពុងតែបង្កមានការភ្ញាក់ផ្អើលមែនទែននៅទីតាំងកន្លែងកើតហេតុនេះបាទប្រិយមិត្តបានឃើញហើយឥឡូវនេះធ្វើការខាត់ទៅអស់ហើយបាទអរគុណប្រិយមិត្តទូទាំងជន